ទី5ជាទឹកថាត់ប្រង Final Roundបានសម្រាប់
េហើយគាត់ដៃគូបងប្អូនចាំទឹក3ទឹក4ទឹក5ទឹក5ហើយបាទនេះបានកាលថានេះកណាអាចយកដៃ